ធ្វើអារោសាអារោដឹងថាតានឹងរឿងក្រោយឃើញមុខប៉ុណ្ណឹងគាត់នេះកើតកូនមុនគេហើយមកក្រុមណាnhìn tới đường thông vậy. ជីជនវិញក៏វិញដឹងណាជីជនវាយ៉ាប់ដែរយន់មកទៅតែគេមួយមួយឆ្លាមើលទៅគេ share ទៅ Facebook គេយកទៅបាញ់ចោលវាអត់រើបែរណាពីស្រីខ្លាំងណាស់អត់បាញ់សម្លាប់សេងពីបិទមុខអញ្ចឹងអត់ទេបង្ហាញមុខបងបង្ហាញមុខដែរដល់វាគូចេញគួយនងអើណែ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 អូឃើញនំយាយเจ็ดมึงสดับจนบ้านដាក់ទូរស័ព្ទថតទៅទៅក្នុងអូនគាត់នឹងវាដើរទៅនោះឯងដើរទៅដើរទៅចាំយកម៉ូតូទៅនោះអាចជឿដើររួចផងអត់ដើររួច